គឺរជូនម៉ាក់លេងនៅវត្តបច្ចុប្បន្នសីមាគេអត់អីនាំអនឡាញហ្នឹងអើបញ្ជូនគាត់ទៅបច្ចុប្បន្នសីមាហាមិនជួគាត់ទៅពេលទៅបច្ចុប្បន្នសីមាអីទៅមើលវត្តគេបច្ចុប្បន្នសីមាអមកសើចឹងអត់អត់ចាំហ៊ាននិយាយម៉ាក់គាត់មើលយើងជាងម៉េចពីរឈួតអញមើលអត់សើចហ្មងចេះសើចពីរនាក់វាមកខ្ញុំសើចរឿងនឹងចិត្តខ្ញុំយកហ៊ាននិយាយខ្លាចថាប៉ះពោះនិយាយមើលនិយាយមើលមើលបើមកនិយាយមើលអត់ទេនិយាយប៉ះនិយាយមើលបុយមកនិយាយប៉ះពោះម៉ែក្មេងអូយម៉ែក្មេងសាច់ញាតិបងប្អូនយើងហ្នឹងគាត់មិនប្រកាន់ទេអាចពាក្យទៅធ្ងន់អត់អីទេនិយាយមកបើអត់នេះឯងអ្នកកាត់តកាត់ចោលហើយនិយាយមកតែអត់ហ៊ានថានិយាយមកបងប្អូនគ្នាសោះវិញហើយអត់ខឹងទេអត់ខឹងទេខ្លាចតែឯងវាយទៅម៉ែក្មេងអីនិយាយពាក្យអត់ទេនិយាយមកបើអត់ល្អកាត់ចោលទៅឯងអ្នកដឹកកាត់នំសោះណាឯងនេះកាត់នំកាត់មែនប៉ុន្តែពាក្យនេះប៉ះពាល់អារម្មណ៍នៅគ្រួសារអត់អីទេម៉ាក់ខ្ញុំទទួលយកការពិតជានិច្ចគ្រួសារខ្ញុំមកចុះចិត្តមនុស្សត្រង់ត្រង់តែនិយាយតាមពេកឲ្យនិយាយចុះខ្ញុំខ្ញុំនិយាយអត់ពួកម៉ែបងប្អូនឯងខ្លាចវាយនិយាយមកយកនិយាយថាឯងនាំគាត់ទៅបញ្ចុះសិមានៅវត្តមិនឯងឲ្យគាត់មើលកន្លែងណៃណៃក្មួយយ៉ាក្មួយយ៉ាអឺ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 ខ្ញុំសុំឯងឯងកម៉ាធំម៉ាក់ខ្ញុំភ្លាមពាកចឹងចឹងគេមិនហៅលេងពីឈួតមិនចឹងអាយខ្ញុំអត់ហ៊ាននិយាយទេអ្នករួយហាអរញអាគេឲ្យនិយាយស្វាយនិយាយបែបផ្សេងនិយាយចឹងដាក់ទីម៉ែខ្ញុំហ៎អត់ទេយោយីយោយីអីកណ្ដោយហុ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 យអើចាខាកសែតមើលខ្ញុំអត់ទេខ្ញុំខោខ្ញុំតែខ្ញុំខ្ញុំនៅតែស្ងៀមអីកណ្ដោយអឹមនិយាយមកអត់ទេបើអីចឹងអីដាក់គេគួរគិតថារឿងអ្វីដែលគួរនិយាយមិនគួរនិយាយមិនមែនរឿងចឹងយើងអាចនិយាយយកមានថាយើងអត់ទេយើងគុំនិយាយនិយាយរឿងផ្សេងទៅខ្ញុំមាននិយាយមកណាអីកែទៅអត់ជាឥឡូវខោខាងណាអញ្ចឹងលេងទេបាទសំទោសសម្រាប់អ្នកមីងផងដែរជូនពរគាត់ឲ្យមានសុខភាពល្អសុខសប្បាយសុភមង្គលទៀងាត់1 2 3ជិះទៀងាត់1 2 3ជិះឲ្យលឿនណា1 2 3ជិះជិះអូយអញ្ចឹងយកដាក់មកទៅមើលខ្លួនឯងហ្នឹងជិះហុញថយក្រោយចេះតែមកមកលើដាក់ធ្វើដៃម្ដងទៀតដាក់ធ្វើដៃម្ដងទៀត1 2 3ហើយហុញទៅណាឲ្យលឿនអលឿនណាបើស៊ីយោសិនមកដែរមកដាក់កន្លែងដែរមកស៊ីយោហុញទៅមនុស្សទាំងអស់ដាក់កន្លែងដែរមកដាក់កន្លែងដែរមកមែនអមកអីអាចតិចឡងវិញអត់អីទេស្បត់អូនដល់កុហកឯងអេហុញទៅណាទៅអលឿនណា1 2 3 1 2 3ហុញទៅជាតាមកយកអាយខ្ញុំចូលកាត់ខ្ញុំហុញទៅជាតាណាអាចជាតាឯងហើយបងខ្ញុំឲ្យមានបងខ្ញុំណាមើលថាអឺម៉ាក់មកបងម៉ៃមើលអរេខ្ញុំប្រសាគាត់ស្អាតសុខភាពល្អអូកាយលឿនណាស់អត់អីម៉ាក់ចាំមើលក្នុងវីដេអូហ្នឹងអរេឃើញគាត់មានសុខភាពល្អគឺសប្បាយចិត្តអូផងឯងខ្ញុំនិយាយមែនតើពេលដែលឃើញគេបោះវីដេអូតាក់ទងនឹងមនុស្សចាស់គឺមានអារម្មណ៍ថាខ្ញុំស្រឡាញ់ខ្ញុំចូលចិត្តពីព្រោះគ្រួសារខ្ញុំមានមនុស្សចាស់ដូចគ្នាអញ្ចឹងពេលដែលឃើញលោកពូអ្នកមីងមានសុខភាពល្អខ្ញុំក៏សប្បាយចិត្តដែរខ្ញុំឃើញប៉ាម៉ាក់បងសុខភាពល្អប៉ាម៉ាក់ក្មេងក៏សុខភាពល្អខ្ញុំសប្បាយចិត្តដែរហើយដែរឃើញដែរអត់ដែរសោះកាលណានាំឲ្យស្គាល់ទេវើយចូលវើយខ្ញុំនិយាយចោលបើហើយចោលឌីសាយក្មេងអញ្ចឹងណាតោះកម្មវិធី sponsor យើងចាអរគុណច្រើនបាទសប្តាហ៍នេះបាទអ្នកដែលចូលរួមកម្មវិធីរបស់យើងគាត់ខំព្យាយាមតែខ្លួនឲ្យផ្លែផ្លែកដើម្បីតែទាញចារអារម្មណ៍របស់ទស្សនិកជនដែលមានវត្តមាននេះដើម្បីដាក់បន្ទុកឲ្យគាត់ត
ក៏ដូចជាអ្នកដែលទស្សនាតាមកញ្ចក់ទូរទស្សន៍ My TV និយាយទៅតារាកិត្តិយស3អ្នកយើងចាស់គឺគាត់ចូលរួមក្នុងកម្មវិធីបានតែ25ឯងតែគាត់ជួលកៅអស់80ចាស់ពីកំបងពីចិនមកចាស់ទៅចាំរង្វាន់បាន10000លុយចាំរង្វាន់បាន10000គាត់លេងខ្លួនតែសម័យគឺថាដើម្បីឲ្យមានឈ្មោះបោះសម្លេងអញ្ចឹងណាចាអូខេឥឡូវអត់ខាប់ពីសូមជួយមួយតារាកិត្តិយសដូចតទៅYeah!
เงียบมองจ้าบ้านเงียบสู้จ้ะมองชีพมันตายโอ้โอ้ยมองชีพมันตายยังไงตัวกระดมองไว้ตัวกระดอย่าสมาชิกไงเราไม่เคยตัวกระดอ๋อตัวกระดอ๋อแล้วเธอยิ่งธรรมดาเธอยิ่งธรรมดาวิทเวอร์ไปเปล่าเลยแค่เธอธรรมดามาป้าตัวกระดวะตัดเลยสมาคมมองกระดจ้ะสมาคมបងប្អូនបងប្អូនបងប្អូនចាំអូគ្រុតគេនិយាយចឹងហ៎គ្រុតយកាចាចអូអូនិយាយកាចាចមានសួរបងប្អូនយ៉ាចាញ៉ែគ្រុតនោះមើលចេញគ្រុតចេញកូនមួនមែនដូចគ្រុតគ្រុតកាត់តោឯងសក់អូគេទៅសក់តោដល់ពេលខ្លួនមួនអូខេអូចាដល់ពេលសំឡេងខ្ញុំចង់សម្ដែងផ្លង់មួយអត់ផ្លង់នេះគ្រុតហ្នឹងពេលពេលខ្ញុំស្រែកទៅស្លាប់ដល់អស់គ្នាហាហោអូខេចាំបងជុំស្រែសិនស្លាប់បោះស្លាប់ទូសអូខេអអអូបានន័យថាពេលបាយស្រែទៅពួកខ្ញុំស្លាប់ទូសអូខេចាំអូខេចាំឥឡូវខ្ញុំដូរជាអត់ស្លាប់មិញខ្ញុំដូរជាតែកភ្លៀងមិញបានផ្លង់ផ្លង់អនេះគ្រុតចាប់កាកៃអូខេអូខ្ញុំមិនមែនកាកៃផងហ្នឹងអនេះអអពេលចាប់ចាប់ហ្នឹងសិនថាលើបងចាប់ណាគេថាអូខេអូគ្រុតអត់ថ្មីជាងរៀងខ្លឹមហ្នឹងឯងបាទទូសស្លាប់បាទចាំទូសស្លាប់តអស់គ្នាស្លាប់តអស់គ្នាគ្រុតពាក់មុខមកហើយតែសម្ដែងតែបដំនេះខ្ញុំចាំឈរមើលYeah! Salam! Salam! Yeah! Nên lại cho mơ! Yeah! Salam! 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 Yeah! Salam! Salam! Này! Cắt muối! Ai ta salam ấy! Có bái thông ba hàm pháo mà khôi ba thông ba! Chua đây! Bán nâng bán ai ấy! Bên nông bán pháo khôn! Bên nông cực xe tư! Ờ! Bên nông salam! Salam! Ok nè! Ngọ bây sạch rưu đi bê tình yêu ấy! Chơi salam nè! Ok nè! Yeah! Thôi nhau ơi! Yeah! Yeah! កាកៃអូកាកៃណែណែមែនកាកៃតុកតាស៊ីផ្សិតអូខេបងអរគុណខ្ញុំប្រពន្ធប៉ុបអាយអេលិចប៉ុបអាយអូហាក់ប៉ុណ្្នឹងឯងសាច់រឿងហ្នឹងឲ្យដេកតែប៉ុណ្្នឹងឯងមានទៀតអត់ត្រឡប់តោះសោះយ៉ាកាកៃអត់ទេអាប៉ែងលេងបន្លំហូតអត់ទៅបងមីក្រូហ្វូនចាំយើងចេះលេងចាំប្រយ័ត្នប្តីខ្ញុំលើកក្រោយលេងហៅយើងមកអ្នកណាទៅលេងបន្លំបន្លំខ្ញុំគាត់លេងហៅអូការកាកេហ្នឹងចេះទៅពេលដល់ចេះអាប៉ែងហ្នឹងបិទអាពេលកាកេស្លាប់គ្រុតគ្រុតចាប់កាកេហ្នឹងទៅបន្ទប់ណាទៅបន្ទប់ហាសម័យនេះមានបន្ទប់ទៀតអូនៅក្នុងព្រៃបន្ទប់ក្នុងរូងភ្នំក្នុងរូងភ្នំអូខេគេហៅបោះអូខេក្នុងជង្រុកអណាចក្របោះគ្រុតបោះចូលជង្រុកមិនឯងគេដុតភ្លើងអីក្នុងជង្រុកអណាចក្របោះគ្រុតអើទៅទៅយកទៅយកសាច់រឿងឧបត្ថម្ភពីរឿងមកឯងគ្រុតហ៎បាទគាត់យកឃើញអត់គេបាទអូខេបាទអូចាតាក់លើសម្រាប់ជប់សុភីថ្ងៃម្ដងសុភីបងធីរ៉ាអូយដែលញ៉ៃញ៉ៃដល់ហើយវើយហេយកតែចូលក៏ដល់ហេងប់គូឯងញុកចូលហើយសេឯងផ្ទុះសេគូសស្រែងហើយប្រុសស្អាតទាំងមូលលោកអើយលីអូលហៃទៀត
ហើយចុះកោតមានស្រីស្រឡាញ់ទៀតមនុស្សប្រុសមែនស្រីស្រឡាញ់នេះគាត់តែញ៉ាយគេមុនអូចាបងធីរ៉ាមានអារម្មណ៍មិនដែរបងថ្ងៃនេះបាទថ្ងៃនេះខ្ញុំមានអារម្មណ៍សប្បាយហើយថ្ងៃនេះខ្ញុំតែងខ្លួននៅក្នុងរឿង X-Men Wolverine អូចាបាទជាដំបូងខ្ញុំគោរពក៏សូមគោរពជម្រាបសួរបងប្អូននៅទីនេះក៏ដូចជានៅតាមគេអធានផងដែរបាទចារឿង Wolverine នឹងលោកពូវ័យសម្អាងអ្នកដឹកនាំឬក៏មិនបងគឺគេ Hollywood អូគឺ Hollywood ចាសុំតោះឯងខ្ញុំមិនសូវមើលឯងអត់ដឹងចាចាំបងស្រីចាន់គេស្រីអូបងស្រីច្រឡំចាថ្ងៃនោះតែងខ្លួននេះគេបងតែនិយាយកាត់មួយសាធារណៈណាហាទៅនិយាយអាយដែរហាអ្នក model ពីច្រើនអ្នក fashion ដែរ fashion ហ្នឹងគឺគេអត់សូវមានដើមទ្រូងទេចាពីច្រើនអ្នកប៉ោងប៉ោងសូសូនហ្នឹងដេកទេហេអាចឯឌឺអ៊ីមីក្រូមកហាអ៊ីមីក្រូមកជិះគាត់មាននៅទេណាឃើញហេគាត់ដើរគាត់ដើរមកមើលអត់ចាបងជើញមកដូចឃើញបុផាប្រៃភ្នំមកចាខ្មែរលើខ្មែរលើខ្មែរក្រោមខ្មែរកដាខ្មែរទាំងអស់អូចានិយាយទៅសូមអធិស្ឋានផងព្រោះមិញស្លៀកឈុតបែបហ្នឹងតែដៃសម័យរៀងស៊ីស៊ីតិចប៉ុន្តែយើងដើម្បីអីទេអូបងបងគាត់ជន់ជាតិខ្មែរលើនោះគាត់និយាយថាការបងការមួយប្តីបងមិនឆៅជាងម្ល៉េះទៀតគាត់ឃើញគាត់ថាមិនអីដើរប៉ុណ្្នឹងហ៎ចាអរគុណច្រើនចាតោះហើយចូលដល់វគ្គដាក់បន្ទុកបាទពុកម៉ែបងប្អូនដែលមានវត្តមាននៅទីនេះពេញចិត្តការស្លៀកពាក់របស់តារារុណាទេដៃឲ្យតារារុណនោះឲ្យបានខ្លាំងជាងគេតោះសម្រាប់អ្នកទី1ពេញចិត្តអ្នកទី2អ្នកទី3អូអូខាងនេះយើអូខាងនេះយេអមរិភ្ញាក់នេះអឺនេះអូអូកាងារអគ្រុតធម្មតាអញ្ចឹងហីដល់ពេលដល់សម្បត្តិអូយអើយមនុស្សពងមើលសុខទៅមកល្អមែនទេអត់ទេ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 ជួយយកបន្តអាយអត់ភ្ញាក់ផ្ទះភ្ញាក់ផ្ទះអត់មានណាអត់មានណាអូខេបាទណែកាត់មួយអាយឲ្យតែភ្ញាក់ផ្ទះភ្ញាក់ផ្ទះជួយពេលសំដំណេកផ្ទះទៅមិនណាអាផងដាក់អីភ្ញាក់ធម្មតាគេមិនផ្ទះមុខគេមានអីត្រូវហើមហើយត្រូវរឿងម៉ាក់ម៉ាក់ខ្ញុំគេគួយមកអូនមកអូនខាងមុខថារឿងមកឲ្យតែចូលអាមើលសាច់រឿងហ្នឹងសើចអញ្ចឹងម៉ាក់ខ្ញុំចេះតែចង់ទេម៉ាក់ឯងដូចគ្នាហ្នឹងគួរចិត្តអញ្ចឹងណាអស់កន្លងអញ្ចឹងទៅផ្ទះឆ្លៀតទេម៉ែទៅបាយទឹកជូនប្តីរហូតខ្ញុំហិញតែមកហូបស្រាប់ហើយគេចែតាត់តាឡើយចូលបន្ទប់មិញខាង3អ្នកគាត់នៅណាបានសម្លេងលេចចុះម្ដងទៀតលេចអរអ្នកទី1អ្នកទី2ទី3ជីជំនះបានទៅលើលោកអពុយអត់តន់សរុបបន្ទុកទេនេះគ្រាន់តែជាវគ្គទី1តែប៉ុណ្ណោះនៅតារាដាក់បន្ទុកឲ្យគ្នាទៅវិញទៅមកទៀតជួនកាលបងបានបន្ទុកមុនតែអាចធ្លាក់វិញក៏បានដែរបាទបាទចាតែយើងហាមដាក់ខ្លួនឯងណាដាក់បន្ទុកតោះដាក់បន្ទុកឲ្យគ្នាទៅវិញទៅមកតែហាមដាក់ឲ្យខ្លួនឯងតោះសេម៉ៅដាក់ឲ្យតារារុណាពីរអ្នកគាត់ពេញចិត្តកាសៀកពាក់ខាងនេះអពេញចិត្តបងធីរ៉ាបងមួយបន្ទុកបាទដាក់ខាងណាវិញយើងបាយគាត់វិញណែព្រោះគាត់ស្ទះសំបាទមួយមួយអូយតាំងពីណាគឺពលណាអត់ឲ្យមក
ឈ្នះលុយស្រួលទេចៃមែនព្រោះឯងខ្ញុំប្រាប់បងដៃថាបងមិនអាយដោះអាវអញ្ចឹងដោះអាវទៅសំជាងស៊ីជាមួយនឹងស្លាប់នឹងជាងជ្រាមមួយមុខបែបអញ្ចឹងអញ្ចឹងស៊ីណាបងណាហើយមិញនិយាយទៅគេអត់ស៊ីស្នូកអត់កុហកអត់អីទេមើលតាមមើលឃើញកន្លងមិញហ្នឹងមិនបាំងភ្នែកមើលឃើញអញ្ចឹងដោះចេញណាអូខេបាទឥឡូវដាក់ទៅខ្លួនឯងមួយថ្ងៃដោះចេញឆ្លងដល់រហូតអូបាញ់យើបាញ់យើឥឡូវពេលបាយដាក់ឲ្យខាងណាវិញពីអ្នកគាត់អូពីណាបានម្នាក់មួយម្នាក់មួយនេះគ្នាបាញ់បោះឈ្នះមកឥឡូវឲ្យម្នាក់មួយទៀតអត់បានទេបានមួយឯងបាទតែម្នាក់ឯងមានតែមួយបន្ទុកតែទៅពីអ្នកនោះបាញ់បោះមួយណាក៏បានគឺសត្វតែឈ្នះមួយថ្ងៃឯងពួកគេបោះឲ្យគ្នាអូគេចាំមួយថ្ងៃតែមួយហ្នឹងជាមួយគេបានពីរគេចាក់លុយមួយថ្ងៃចាញ់អូចាំតែបើតែឈ្នះមុនគេបើគេបោះមួយថ្ងៃបានពីរអូដល់ពេលមិនទៀតទេលើលើចាញ់ស្លាប់ទៅអីឯងថារ៉ាក៏យូអូខេស្អាតទេសំមិនមែនទេបងស្អាតទីស្មួយសុបាយស្មួយអូខេបោះឲ្យប្រុសមកជឿខ្ញុំហ្នឹងស្រីពឹសពុលអ្នកខាងនោះបងទៅកាសពឹសពុលហែអាយយកទៅគេបោះទៅឲ្យគាត់យកឲ្យគាត់ពួកគាត់អីគេធូននេះនិយាយគេអត់យល់ជឿគាត់មានខាងពីរ៉ាមីតអញ្ជើញគាត់មកឡើងនិយាយបាយបាយពីណាបងយាអូខេអូខេបងមកណៃគាត់ឈ្មោះអីគេស្អីគាត់ឈ្មោះហើយស្គាល់គេអត់ស្គាល់ឈ្មោះអីអត់ខ្មៅខ្មៅទៀតណាពីម៉ៅខ្ញុំអត់បន្ទូអូនខ្មៅអូនខ្មៅអូ my god អត់ទៅបោះហើយសំជើញគួយអ្នកចាញ់បាទម៉េចអ្នកចាញ់គួយអូចាញ់គួយអេតើណាចង់ចាញ់គេដែរមែនសិមៅអូនឯងឈ្មោះចាំ9ច្រឡំអូសិមៅឃ្លាកសណាអត់ទេបើយើងខ្មៅអញ្ចឹងឃ្លាកសម្ដងមានចម្លែកឡើងលោកណាទំនេះតោះអូចាតោះចាប់ដៃខាងណាណោតើបើឃើញកាន់ឃើញចាប់ក៏បានដែរខាំឃើញកាន់មួយគ្នាអញ្ចឹងតើអត់តែយើងគ្នាណាអញ្ចឹងនេះឆ្លុះគ្នាតែដើមគ្នាយ៉ាងសើខងកៃអីបើត្រៀមអីចុះអីមែនតារ៉ាមតារ៉ាមកៃស្មានតារ៉ាមភ័ស់តាមភ័ស់មែនពូនសាសស្រីហាំដាតអេភ័ស់គួយឆ្លាញ់ណាមួយម៉ុំមកលើណាអសអសចាញ់មកអសណោមកបាក់អញ្ចឹងមកនេះអសបាទលោកតំជេបាទអូយសិមាអើយសិមាកដាស់មិនកណោមិនចាប់ទេចាប់សូមអរគុណចូលដាក់សើកដាស់នឹងទាំងអស់ហ្នឹងចាអត់ទេមានតើមាននិយាយទៅមាន1500 10000 5000អរគុណច្រើនចាស្រាប់ពេលក្រោយបងប្អូនបានជួយជាមួយនឹងតារាកេតយុផងដែរបាទអរគុណពេញចិត្តឬអត់សំពេអញ្ញាសម្រាប់មួយផ្លិសិនលោកពូអ្នកមានអរគុណខ្ញុំសូមរៀបការជាមួយខុនស្រីលោកបានទេប៊ីខ្លាចជាជួយទៅហៅអាដាមបាននិយាយថាព្រមអីមែនអត់គាត់ស្វីតដល់ហើយល្អដូចធម្មជាតិគាត់ព្រមអត់ណាអត់ទេមើលទៅពូដំស្នៃតែនិយាយថាអាយជួយចិត្តញ៉ាំទឹកជួយយកស្ពេលបាយមែនទេយូសកំដរអ្នករត់ពេលញ៉ាំអាហារវីរៈនារីរបស់ខ្ញុំគាត់ជាមនុស្សស្រីដ៏រឹងមាំដ៏ឆ្លាតដ៏ពូកែ
ថែមទាំងចិត្តល្អទៀតតែអ្វីដែលសំខាន់គាត់ជាបងស្រីរបស់ខ្ញុំបង្ហាញក្តីស្រឡាញ់របស់អ្នកតាមរយៈធនាគារ Prince ចង់បាន iPhone អីទេនេះមែនតើចុះលុយចូលទៅយ៉ាងម៉េចដែរទាំងអស់នេះមាននៅក្នុងកម្មវិធី Pepsi Reward Air គ្រាន់តែញ៉ាំភេសជ្ជៈ Pepsi ពីនិតមើលក្រោមក្រវ៉ាត់កំប៉ុងរួចបញ្ចូលលេខកូដទៅក្នុងកម្មវិធី Pepsi Reward Air ជាការស្រេចញ៉ាំទឹកផ្លែឈើ Freshy ដើម្បីបបពិសោធន៍ថ្មីដ៏អស្ចារ្យទឹកដមផ្លែឈើស្រស់ៗពីធម្មជាតិ Bigger We Care Inet ជួយបញ្ជានៅការវិវត្តទៅរកភាពចាស់និងទប់ស្កាត់នូវភាពជ្រីជ្រួញមិនជាប់នៅរួមដល់ណាទៀតត្រឡប់អញ្ចឹងអញ្ចឹងការមុនឯងបាត់មួយរយៈហ្នឹងឯងទៅជា Dancer មកតុំហ្នឹងហ៎រៀនហាត់ប្រាំម្នាក់500 500លោកអើយហាត់ស្គមតែអ្នករួមខ្ញុំមេអ្នករួមធាត់ដែរចាសบายជំនាន់ហ្នឹងមែនខ្ញុំនៅតែវត្តបតុមហ្នឹងអញ្ចឹងអូអូប្រុសសាយើងអូប្រុសចូលហាត់រួមហ្មងចាព្រោះយើងមានប្រុសមានស្រីមានតើមាន lesbian មានច្រើនណាចាហើយក្នុងនោះប្រជុំប្រជុំល្ងាចល្ងាចឡើងអូអ្នករួមល្បីល្បីច្រើនណាពីច្រើនសិតនឹងទាំងអស់អញ្ចឹងហ៎ចាចូលអាខាងឈូឈូឆោអ៊ូអច្រើនដល់ណាសាអីជួយចោះហូអច្រើនដងនឹងភីចិនបាយខ្ទើយមែនប៉លីតេងចាប់ទេអត់ទេបាយតែបងលុយអត់មែនអត់បងលុយគេអត់ទេអត់ដែរចង់និយាយថាអឺអាយមិនកាលហ្នឹងអាយមិនតារាជំនាញអាយមានជាក្រុមទៅចាដល់ហើយអូកាលហ្នឹងគឺល្បីមែនតែនចាប៉ុន្តែអាយហ្វេនយ៉ាងណាមែនមើលតាបនឲ្យតែអាយល្បីតែពេលហ្នឹងមកងួនសេះសមួយខ្ញុំជួយចិនអាជាងយ៉ាអត់ទាំងអស់មិនយ៉ាងនិយាយលេងទេអូអ្នកជំនាញជួយចិនអាទាំងអស់ហ្នឹងអូហ្នឹងហើយអឺមើលតែចំនួនឯងប៉ុលេ9ហ្នឹងអូហ្នឹងហើយនិយាយប៉ែអីមួយចង់ fan ឯងអត់ទេ fan បងយុធរថាចាំបងយុធរថាមកចាំនិយាយមកគាត់មកនិយាយមកខ្ញុំអឺជិះគាត់មកអាទិត្យហ្នឹងបាទខ្ញុំសប្បាយចិត្តខ្ញុំនិយាយថាម្លឹកពីឯងចំនួនឯងហ្នឹងឯងទៅមកបំពំគាត់ផ្ទុះដាងហ្នឹងឯងឯងលឹបវិញបដ ாய் អត់ទេគាត់ល្បីមុនអឺល្បីមុនហើយហាខ្ញុំល្បីបែបក្មេងគាត់ល្បីបែបមនុស្សវ័យជំទង់ចាំគាត់ល្បីខ្ញុំ fan គាត់ដែរខ្ញុំទិញផ្កាទៅមុខឆាកចាំយកជូនគាត់ទៀតហ្នឹងហើយពេលគាត់ហ្នឹងកុំពីផងហ្នឹងហើយឯងមានថាឯងជូនផ្កាគាត់តែឯងទាញអាកំរងលុយពីគាត់យកទៅវិញតោះឥឡូវបាទចូលកាន់កម្មវិធីរបស់យើងវិញមេក្រុមគាត់ចាំយូរទៅបាទសូមអញ្ជើញបាទមេក្រុមបង្ហាញខ្លួនបាទเก็บสัวจ้ามกะเลิกมือตะไสกะลาวเนียงกะแลดมาวกะมกะเลิกมือตะมาวจิจามาระรอกโอนายกมทาบอกาจจิจามาระรอกโอนายกมทาบอกาจบอกมากนะจำกันไงจำไว้จำกันมากนะ
កាប់បងបងលបដល់គីនេះជាងអើយកូនកាប់បងបងលបដល់គីនេះជាងកាប់លឺញ៉ាំងញ៉ាំងអានឹងកាប់ខ្លាំងម្ដាកូនកាប់លឺញ៉ាំងញ៉ាំងកូនឲ្យកាប់ខ្លាំងម្ដាកូនបាទជំរាបសួរបាទជំរាបសួរជំរាបសួរបាទមានសួរអរគុណអរគុណបាទសួរចាបាទបាទយកចំខ្ញុំមើលបងប្រុសថាបងប្រុសបងស្រីមកខ្ញុំមើលតាំងក្មេងជំនាន់យុទ្ធអីគេយុទ្ធនាការថាសបាយបងឯងលោកពូអើមកក្មេងតិចទៅឯងបានហៅខ្ញុំហៅខ្ញុំគួរហៅថាម៉េចម៉ាក់ទេខ្ញុំឯងតាគាត់ទៅឯងខែចូលសិល្បៈតាគាត់អាយុតាគាត់ឯងអឺការខ្ញុំចូលសិល្បៈនេះកៅជាងអើហ្នឹងឯងកៅជាងចាអូតាណាគ្នាអញ្ចឹងសិស្សប្អូនសិស្សរួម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 បើនិយាយរួមទៅបើខ្ញុំវិញខ្ញុំគិតថាសិល្បៈចូលតាំងពីឆ្នាំបាទ8ជាងបាទអូចាបាទ81 82 83ហ្នឹងគឺខ្ញុំលេងជាលខោនមសៈនៅខាងស្រុកស្អាងខេត្តកណ្ដាលអូលោកគ្រូ8ជាងចឹងលោកគ្រូប្អូនខ្ញុំខ្ញុំកើតកៅជាងបាទអញ្ចឹងបងប្អូនហ្នឹងបាទចាចាបាទខ្មៅខ្មៅម៉ែអាចជិះគោលកូនអត់ទៀតលោកគ្រូចាអាចជិះគុញនេះបានចាចាំទីទៀតចាំដល់វិញលោកគ្រូអ្នកគ្រូចាប់ដើមតឹងតឹងចាតោះអរគុណបាទតារាចម្រៀងរបស់យើងនៅក្នុងសប្តាហ៍នេះបាទគឺកំពូលតារាយកដល់ល្បីយាយចាំសំរេងស្អកអូការជន់នឹងផ្ទុះសាហាវណាចាផ្ទុះបឹងហ្មងណងហើយផ្ទុះអីគេគាត់បែកផ្ទុះឈ្មោះបោះសំលេងចាបាទគឺបងស្រីយុទ្ធរថាចាសុំចេញទៅទៅចាមកពីអូនស្មងពេកខ្មៅព្រះយើងពីមុខមានមេក្លាយជាមនុស្សដែលទន់ខ្សោយសង្សារត្រូវគេឆុងអូនគ្មានសិទ្ធហាមឃាត់បងឡើយទោះចង់អោបបងលើកចុងក្រោយក៏ត្រង់ត្រើយមិនផ្ដល់ឱកាសចាប់ដើមពីបងចេញទៅធម្មតាដដែលគ្រាន់តែបាត់មនុស្សស្នេហ៍ហើយជាតែកិតប្រដេញប្រដាំងខំរកស្នេហ៍ហាថ្មីធ្វើដើម្បីបំភ្លេចនាងចាំងតែអូនដឹងខ្លួនឯងច្បាំងមិនអាចខ្លាំងស្នេហ៍ពីថ្លៃបងរត់ញ៉ា
ลุงสนายหายใจตายกัดเปล่งปดังสบายโอ้ดูปอดสักเนี่ยสักแต่มาดองบองโอ้ยใหญ่ขมายใหญ่ขมายสบายบ้าสบายบ้านชุบเนี่ยจัดจ้างเยอะเลยเฮ้ยไงแม่สบายบ่อยต้องมาดองปุ่นยำจำปีเมาไงเตี้ยเงี้ยนะจวบกูนอื้อจะล้อมยังเลยก็แม่ก็นวมแต่กูนก็โชว์รวมกันที่ยังไงนี่ได้จึงถือมาต่างคนนี้พอดองบังกรุเป็นโดยจับตามละเจ๊ไงนึกมองมาแน่ได้บองปตราอัดเพียบអត់ហើយមកទាំងអស់អូកោបចាខ្ញុំគិតយករបស់យើងត្រូវទូទាយថាតើអ្នកណាគេគឺជាកូនរបស់បងយុធរថានៅក្នុងវគ្គទូទាយព្រោះបាននៅលើ Facebook គឺប្រហោះឲ្យគឺពួកគាត់រំហ្វេនកូរ៉េហ្មងកັບមុខកັບមុខចេះច្រៀងឯងបងគូក៏ចេះច្រៀងឯងចេះច្រៀងអាធ្វើមកហមហបអូអត់ទេចេះតែច្រៀងធម្មតាដូចស្ដាយបងអត់ចេះណាអត់ទេអត់ទេអូចេះតែរំចេះរំគ្រាជំនាញបន្តិចណាបាទចាំចាំវគ្គក្រោយចាំសម្ភាសកូនតើវគ្គនេះសម្ភាសម៉ាក់ម៉ាក់ម្ដងចាបាទលើឃើញបោះចម្រៀងចេញរួមគ្នាមួយបោះមានសុខសុភាល្បីអាបងចាផ្ទុះណាបងចាចាដល់តាកំពូតារាចម្រៀងប៉ះមួយកំពូតារាចម្រៀងដូចគ្នាមិនចេះអាលែកស៊ីដឹងមិនចេះលែកស៊ីនឹងឆ្ងល់ពីប៉ះគ្នាមិនបានទេក៏មិនអត់ឲ្យមានតើចាអត្តន័យនឹងគឺស្ដឹងស្ដាប់មកគឺពិតជាមានមែននៅក្រៅចាមិនភ្លែកអស់អញ្ចឹងចាគេចង់និយាយមិនដែរឯងស្ដាប់បាត់នឹងនៅចាស្ដាប់ហីគេចង់និយាយពីអីចង់និយាយពីមិត្តភ័ក្ដិអូនិយាយពីមិត្តភ័ក្ដិមិត្តភ័ក្ដិមិនមិត្តភក្តិហ្នឹងបានន័យថាមានអ្នកខ្លះអត់ល្អពីមុខអញ្ចឹងក្រោយល្អអញ្ចឹងទេបងទេមែនទេឯងចង់ចង់និយាយថាគេចង់ឲ្យល្អពីមុខអត់ល្អពីក្រោយចង់ឲ្យល្អចង់និយាយថាចេះបងបងចង់និយាយថាចេះល្អពីមុខអត់ល្អពីក្រោយដូចឯងឃើញថាមុខស្អាតដល់ខាងក្រោយឡើងរៀបណែមនុស្សពីមុខស្អាតហ្នឹងដែរពីក្រោយមិនមានតាគៀកឯងមិនដឹងទៅគេមិនគូដងទេមិនខេតទេចាតោះចូលកានកម្មវិធីរបស់យើងវិញបាទគឺតារាគយុរបស់យើងតែតែជឿបោះចម្រៀងតពីបោះយុធរថាចាបើសិនជាពួកគាត់ជឿមិនបានមេក្រុមត្រូវពីនៃ
ចាជាងអត់បានផ្លៃខាងនេះទេចាបាទអរគុណបាទតោះអញ្ចឹងអ្នកដែលបានបន្ទុមុនគេមិញគឺតោះសិមៅក៏ប៉ុតបេក្ខជនភ័យហ្នឹងអួយបត់ស្អីហ្នឹងចាជឿនេះអីចង់ជឿពីហ្នឹងជឿពីបន្ទុពីបន្ទុទឹកមកក៏បានអត់ទេកុំឲ្យថាឈរចិត្តទេថាខ្ញុំឌឺអីចឹងណមកចិត្តតបបានពូម៉ាន់ចាញ់ឡានបងម៉ៅកំបៅក៏បងម៉ៅក៏ពូម៉ាន់សម្បត្តិចិត្តទីហើយណាហើយចាណាហើយអត់ទោសសុំសួរបងសេះក៏ប្រហែលដែរមាត់55គេ55អា55ពេញស្អាតអាស៊ីយើងអូយចាយខ្ញុំមិន6ថែមកពោះតឿអូយខ្ញុំមនុស្សបង5ហ្មងតាឡើយលេខ1លេខ2លេខ3លេខម៉ានអាយហឺមកលេខអឺយកលេខណាក៏បានដែរបានលេខ2ភ្លើងអូយបាត់សួរគេថាគេងាប់ហើយទឹមជាងក្រោភេយំមិញសួរជាងងេកមិញហើយបាត់នឹងស៊ីផងបាត់ឡើងសួរបងមកបងមកបែកពីតែព្រៀងគឺក្រៅពីបទៅធម្មតាព្រោះធម្មជាតិតែឯងបានចាព្រៃឆាប់ឆេងរលឹងតែត្រូវទាំងពីណាពីតណ្ហាឆេងមិនរលត់ព្រៃឆាប់ឆេងផ្លាត់ថ្មីផ្លាត់ថ្មីទៅទូឯស្រីឯណាពីងចរណៃបានស្បស្បាយសំដីឆ្លៃមកឆ្លៃអូនទួវិញទៅបងចិត្តស្រីណាដែលអន់ស្រមន់ក៏ទៅក៏ថាលឿងឆេះនៅរោរីក្នុងបេះដូងបងឆ្លៃប្រាប់យកទាំងពីរតែម្ដងស្ដាប់ពីបងដូចជាស្លាប់ទាំងរស់យើងវៃវៃត្រូវបាញ់ចំកណ្ដាលផ្លូវសូមបងតែតាមតោះឯងបងថ្មីចោលព្រោះគេទឿឲ្យស្រងសាព្រោះគេទឿឲ្យស្រងមិនខាប់ហើយព្រោះគេទឿឲ្យស្រងហាទឿចោលមកខ្ញុំទឿច្បាស់បងតែទឿចោលមកអស់ហើយមកដល់គេបាញ់ខ្លួនឯងហ្នឹងហ្នឹងអូទៀមដាបែកខ្លាំងហ៎និយាយធំអូទៀមដាបែកខ្លាំងហ្នឹងណាប៉ាពណ៌ច្រើនអូអត់អីគេថាចេះចាញ់ជាព្រះឈ្នះជាមារអញ្ចឹងខ្ញុំគឺជាទេវតាខ្ញុំមិនអាចប្រកាន់ជាមួយនឹងមារច្រែកបានទេចាអញ្ចឹងឲ្យខ្ញុំឈ្នះសូមអរគុណចាតែចង់និយាយថាឯងមិនធ្វើកាយវិការណាគេមកនិយាយថាមានតែចេញដូចដូរេមុនហ្នឹងក៏ប៉ុន្តែគាត់ជាងត្រូវប៉ុន្តែអាចដបងយើងដឹកផ្លោហ្នឹងហើយនិយាយដល់មីក្រូហ្វូនអូយខកយើងទៀតណាចង្កត់មកចឹងនេះនឹងកត់មកតើតោះត្រូវហើយប៉ុន្តែហើយហើយរៀងផាំងមកផ្លែហ្នឹងហើយខ្ញុំធ្វើមៀទៅយើងធ្វើព្រះទៅមិញនិយាយពាក្យហ្នឹងហីចាអូយចាតោះឥឡូវទទួលបានមួយពិន្ទុទេចុំសៃម៉ៅបានច្រើនណាស់វគ្គមួយក៏បានវគ្គនេះទៅបានទៀតតែចាំអរគុណរហូតតោះបងធីរ៉ាអរភារកិច្ចសំជឿឲ្យមានមកជីវ័នមកពាក់លីថ្នាក់ហ្នឹងឯងដោះចេញហ្មងតឹងធ្រូងហ៎ចាបាទលេខ1ហើយនឹងលេខ3អឺយកលេខ3លេខ3សង្ហាអេអេសង្ហាមែនចំលៀងចំលៀងពីកោអ
តាបបាសោះឆាប់ហើយឆាប់ហើយពេលនេះឆាប់ហើយហើយមិនស្ដាប់បានអត់ណាអត់ឮតែការអរេអាសំអាតអាឃ្លាចុងក្រោយស្រែកមិញអត់អីទេតែអាដំបងអូយអូយបងទៅបន្ទូឲ្យហ្មងទៅបងឲ្យឲ្យឲ្យអូយមានតាមឲ្យប្រចាំហ្មងនេះអូយ៉ាទៅលើបងស្រោឲ្យអត់ឲ្យមួយទៀតប៉ះពោះអារម្មណ៍ខាងអ្នកមកចាអត់ដឹងមួយអត់ឲ្យលើដើម្បីប្រុសស្អាតឲ្យឬក៏មិនឲ្យអត់ដឹងទេឲ្យជួយស្ដាប់គ្នាមិញអាដំបងមិញវារៀងនោះថាវល់វល់ហ្នឹងវល់វល់តែទៅអាស្រែកហ្នឹងមែនតែនហ្មងច្បាស់មែនតែនោះមកខាងឯងឯងជួយជួយចឹងអាខ្ញុំខ្ញុំស្អាតខ្ញុំជួយជួយនោះតោះកន្លែងមិញខ្ញុំដឹងដែរហ្មងបងដឹងដែរឥឡូវគាត់ជិះគោកសិនចាតោះជិះគោកឥឡូវអត់មានបងជួយទេណាពីដើមមិញមករហូតមកបន្តិចមកប៉ាចាំលេខល្អហ្នឹងយកឡៃហ្នឹងទៅយកឡៃហ្នឹងទៅយកឡៃហ្នឹងទៅយកឡៃអែហ្មងបងមែនចាំទៅអាសងហាមែនអាឲ្យអូនវងវិញអាបងសងហាមែនសងហាមែនតែខ្មែរមិនដូចថ្លៃតាហើយទីកហាអត់ដឹងទេបងដឹងត្រូវអត់ចាតែបើសិនជាកូនអត់ត្រូវច្រើនគឺអាចនឹងលោកគ្រូអ្នកគ្រូគាត់អញ្ជើញអត់សុកចឹងតែមែនតាគាត់ខំធៀមពីនៃ2កុំព្យូទ័រម្នាក់ហ្នឹងលោកពូមានអីពូមានបាល់តិចសិនឲ្យតាតាឯងហ៎លោកពូមានបាល់តិចសិនចង់ដឹងយោបល់របស់ពូបាទបើតាមជើងនេះឯងទៅលោកគ្រូខ្ញុំបាទមើលឃើញថាអាចត្រូវ 50% ខុស 50%អញ្ចឹងសម្រាប់ថាឲ្យសម្រាប់ថាឲ្យចុះបាទអរគុណលោកបាទសម្រាប់គេណាម្នាក់ពាក់អាវសពាក់អាវសដូចគ្នានិយាយតបបណ្ដៃបងជីវ័នត្រូវធ្វើខមានចេះជាងមកបងគ្រុតបាយរើអានឹងថតចប់មានងាប់ទេម៉ែទេទៅខ្ញុំទៅខ្ញុំដល់សអកដល់ខ្ញុំដល់សអកបាទសាមែនតើណាបងសាមែនតើអូយណាស់គ្នាអញបាសពេបងខំភ័យចំណុចមិនអុយសាមែនតើបានបាយរើទេលេខ1ឲ្យអូនក្បត់បងមិនដេកទៅអូបងបងសែហៅរកាសំសៃបងស្នើរុស្រីក្នុងចិត្តដាសេចក្ដីចិត្តដាអូ
ំដងម៉ាយ៉ាយម៉ាយ៉ាយណប់ចិត្តណប់ចិត្តម៉ាយ៉ាយណប់ចិត្តណប់ចិត្តមកធ្វើខ្សិបខ្សិបខ្សិបទៅណប់ចិត្តណប់ចិត្តលើបែកអូនម៉ែអូនអត់ជាងបាត់ហាជាងអត់រ៉េពេកណែរ៉េអើយណប់ចិត្តឲ្យថាណប់ចិត្តចប់ឲ្យណប់ចិត្តថ្មីប្រូថ្មីកើតខ្លួនឯងអត់ចេះបងនំផងណប់ចិត្តមិនអត់ស្ដាប់បងជ្រៀងឯងបងខំជ្រៀងតាំងពីដើមមកឲ្យស្ដាប់អត់ស្ដាប់ទេអូប្រូដែរមកហើយទៅមកតឡើងឆ្កុយដងឯងឥឡូវឲ្យអលពូម្ដងទៀតបើលពូថាម៉េចមិញខ្ញុំយកយល់តាលពូហ្មងជាងគោកស្នាណាប់ចិត្តភ្លៀងភ្លៀងធ្លាក់សូររំដំបាទភ្លៀងឲ្យភ្លៀងគេចង់ថាភ្លៀងឬក៏ភ្លៀងវាបណ្ដៃភ្លៀងធ្លាក់សូររំដំភ្លៀងភ្លៀងលៀងភ្លៀងធ្លាក់សូររំដំអមីមុំចិត្តថៅបាទអត់ថៅទេថៅទេថៅទេសុំបន្ទប់អីថៅបាទចាំឲ្យចាប់ឲ្យណប់ចិត្តអើយនឹងទៅណាបាយទាំងណាណីណប់ចិត្តឥឡូវឲ្យសម័យខ្លួនមិនស្រួលដាក់បងតោះដាក់ចាគាត់ចូលរួមសោកស្ដាយយ៉ាយកទៅសុខសบายមែនសុខសบายមែនខ្ញុំដឹងចូលរួមសោកស្ដាយខ្ញុំដឹងគាត់សួរមិនហើយរឿងហ្នឹងបាទខ្ញុំដឹងលទ្ធផលតែគាត់លេងតែឈ្នះទេបាទត្រូវត្រូវអូយលេងតែឈ្នះបងបាទគាត់ប៉ះបើសង្ហាមែនមិញប្រហែលចាចាហ្នឹងហើយសំចិត្តគាត់អូយច្រឡំគាត់តាចាអត់ស្រែកបានចាចាញ៉ឹងនៅជួយទៀតអូខេបាទណប់ចិត្តណប់ចិត្តទៀតលោកណាទៅគុយលែងហ្នឹងសិនណប់ចិត្តហ្នឹងហើយបាទគាត់ថាអញ្ជួយសិនបានតោទៅកាហាយតោឥឡូវយើងរើសពីនៃអ្នកដែលចាញ់តោសម្រាប់បាទពូកយបងឲ្យគាត់ចាញ់តែដៃបាទចម្លែកបងខោតវិញចេះគេអ្នកដែលចាញ់គឺបងខោតអញ្ចឹងលោកគ្រូអាចណៃថាឲ្យបងបានណៃណៃក៏លេងក៏បានដែរមកចាចាំបច្ចេកអីមកអូនបើកឲ្យបងបញ្ចូលអញដូចចង់ឲ្យញើទៀតដល់ពេលបើកឲ្យបញ្ចូលអញ្ចឹងណាមកយើងមិនខ្លាចទេយើងប្រពន្ធនេះដែរខ្លាំងមីខោតខោតបាត់មីកណប់ខ្ញុំចិត្តទៅហ៊ានជាមួយអញអាសកមមើលតិចទប់ទល់អញមិនឃ្លានមកជួអូឲ្យចូលម្ដង3អូបញ្ជាក្បាលនេះងំហើយបោះយកពេលភួយបញ្ជាក់ដល់3ឥឡូវចង់ពីណីអីចង់ឲ្យគេថាគាត់រំសហាវចង់ឲ្យគាត់រំចារំមិនមែនទេបាទបាទចឹងចង់សុំកុយធ្វើបកគលបាទបាទសុំផ្ទះដៃមួយបងបងឲ្យខ្ញុំចាញ់ណោះចាចាចាអូណោះអីរំស្អាតប៉ុន្តែបើស្ដាប់សន្ធឹកទៅលសុគ្រិបគ្រៀបគ្រិបគ្រៀបបើសិនជាលមកវិញបែកបដាងហើយនេះអេកាញ់ស្បែកជើងវាក៏កាត់ជាមួយអាខិតនេះអញ្ចឹងចាសុគ្រិបគ្រិបគ្រិបអាចណាស់ណែវាលីងឡុង
អើខេងគេមានផលិតផលគេអីណាវាលេងអាលងអស់ហើយគេមានផលិតផលគេការពារកុំអាលងណាស្អីគេយកអីមកខ្ញុំលក់ផមមកខ្ញុំលក់ហ្នឹងហើយហ្នឹងហើយហ្នឹងហើយខ្ញុំមកដាក់តែ3 4តំណក់ស្អីគេដឹងស្អីគេថា3 4តំណក់ណានេះយ៉ាងអើផលិតផលគេល្អណាចាំបាច់អីទិញដងមក5មកងាស់យោតពេកណាអញ្ចឹងវិន័យហើយណាចាហ្នឹងហើយចង់មករំបាត់អីទៀតអត់ចង់ទេអត់ចង់ទេចាអាណិតចាស់ហើយណាអីចាស់តែនៅចង់ខ្លាចវាលំខ្លាចវាលំចាស់បាទអរគុណលោកគ្រូអ្នកគ្រូបាទអសម្រាប់អរគុណលោកចាស់អរគុណច្រើនបាទបាទមកហើយយើងនឹងធ្វើការទូទាយទាំងអស់គ្នាបាទហើយមានដឹងឯនៅលើ Facebook គេចុះព័ត៌មានថាកូនបងយុធរថាហ្រាំបាត់កូរ៉េអូចាជាភ្នាក់ភ្នាក់អញ្ចឹងហាអាយនិយាយខ្ញុំភ្នាក់ហ្នឹងហើយតោះអរគុណបាទអញ្ញាសម្រាប់មួយផ្លិតសិនចង់មក iPhone X ទេនេះមែនតើចុះលុយចង់មកទៅយ៉ាងម៉េចដែរទាំងអស់នេះមាននៅក្នុងកម្មវិធី Pepsi Reward Air គ្រាន់តែញ៉ាំភេសជ្ជៈ Pepsi ពីនិតមើលក្រានក្រវ៉ាត់កំប៉ុងរួចបញ្ចូលលេខកូដទៅក្នុងកម្មវិធី Pepsi Reward Air ជាការស្រេចបញ្ឈប់អាការៈទាំង3យ៉ាងអសតអឺជីកាចម្រាញ់ចំពីរោគជាតិអសតធម្មជាតិ 100% អឺជីកាបំបត្តិក្អកផ្ដាសាយឈឺបំពង់កដោយអសតពីធម្មជាតិប្រចាំគ្រួសាររបស់យើងថ្ងៃមួយលីដាអស់កម្លាំងនឹងមិនស្រួលខ្លួនជាខ្លាំងរហូតដល់នាងត្រូវចូលសម្រាប់នៅមន្ទីរពេទ្យលោកគ្រូពេទ្យបានពិនិត្យឃើញថាលីដាបាត់បង់ជាតិទឹកនិងជាតិអ៊ីយ៉ងក្នុងខ្លួនរបស់នាងគាត់បានដាក់សេរ៉ូមដើម្បីបំពេញជាតិទឹកនិងជួយឲ្យនាងឆាប់មានកម្លាំងឡើងវិញបន្ទាប់ពីលីដាជាសះស្បើយលោកគ្រូពេទ្យបានណែនាំឲ្យនាងញ៉ាំពូការីស្វិតជារៀងរាល់ថ្ងៃដើម្បីបំពេញជាតិទឹកនិងអ៊ីយ៉ងដែលបាត់បង់ពូការីស្វិតត្រូវបានផលិតឡើងដោយក្រុមហ៊ុន Osuka Group ដែលជាក្រុមហ៊ុនផលិតទឹកសេរ៉ូមលំដាប់ថ្នាក់លេខ1នៅប្រទេសជប៉ុនរាងកាយរបស់អ្នកបាត់បង់ជាតិទឹកនិងអ៊ីយ៉ងជារៀងរាល់នាទីមិនថាអ្នកអង្គុយធ្វើការងារហាត់ប្រាណឬធ្វើដំណើរទេពូការីស្វិតមានសារជាតិអ៊ីយ៉ងប្រហាក់ប្រហែលនឹងជាតិទឹកក្នុងសារពាង្គកាយដែលអាចជ្រាបចូលទៅក្នុងរាងកាយបានយ៉ាងឆាប់រហ័សញ៉ាំពូការីស្វិតជារៀងរាល់ថ្ងៃដើម្បីសុខភាពកាន់តែប្រសើរពូការីស្វិតភេសជ្ជៈអ៊ីយ៉ងបំពេញជាតិទឹកបានល្អជាងគេរបស់ប្រទេសជប៉ុនពូការីស្វិតYou make me feel so cool. You make me feel so fresh. Frenchy. You make me feel so fresh. ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត New Freshy Winter Melon. Freshly cool. នៅពេលដែលអ្នកបាត់បង់ធម្មពល Sting អាចជួយបានភេសជ្ជៈប៉ូវកម្លាំង Sting អនុជីវនៃធម្មពលពង្រឹងប្រព័ន្ធការពាររាងកាយជំនួយខួរក្បាលជំនួយថ្លើមនិងការធម្មពលដើម្បីជាជំនះស្ទីមជីវិតប្រកបដោយភាពស្វាហាប់ការងារប៉ុណ្ណឹងស៊ីខុយយេ
ង់ប្រឡប់ទឹកភ្លឺក៏អត់បញ្ហា Yes ចំណាយប៉ុណ្ណឹងប៉ុណ្ណឹងមានអីអស់ចា Yes កាន់តែមានសុភមង្គលផ្អែមល្ហែម Yes ជោគជ័យគ្រប់កលៈទេសាបាកាមានតូរីនរ៉ូយ៉ាល់ជេលីនិងយិនសុនកូរ៉េបាកាស៊ូហ្គាហ្វ្រីអ្នកទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងបងបងមានចាំអត់ថាថ្ងៃនេះគឺជាថ្ងៃអ្វីបងបើបងឧស្សាហ៍ភ្លេចបែបហ្នឹងបងគួរតែប្រើជីលូបាទៅជីលូបាជំនួយខួរក្បាលបង្កើនការចងចាំ Bigger We Care លោកពូអ្នកមានអរគុណខ្ញុំសូមរៀបការជាមួយខុនស្រីលោកបានទេប៊ីខ្លាចជាជួយទៅហើយអាដាមបាននិយាយថាព្រមអីមែនអត់គាត់ស្វីតដល់ហើយល្អដូចធម្មជាតិគាត់ព្រមអត់ណាអត់ទេមើលទៅអូដាំស្នៃតែនិយាយថាអាយជួយចិត្តញ៉ាំទឹកជួយយកស្ពេលបាយមែនទេយូសកំដរអ្នករត់ពេលញ៉ាំអាហារខ្នោផ្សំពីសាច់មន់សុទ្ធនិងគ្រឿងទេសល្អល្អធានាធ្វើឲ្យម្ហូបកាន់តែឈ្ងុយឆ្ងាញ់មានជាតិនេះជាមុខម្ហូបពិសេសសម្រាប់អ្នកដៃល្អរបស់កូនម្ហូបរដូវភ្ជុំកាន់តែឈ្ងុយឆ្ងាញ់មានជាតិជាមួយខ្នោពេញឡានឈ្នះឡានពីកម្មវិធី Toyota Promotion យកឈ្នះរង្វាន់ស្វេដងរង្វាន់ទី1 Toyota Hilux Revo Rolling Series 2020ដល់ថ្មីស្រឡាំង iPhone XS 18រង្វាន់មានលកាត Apple Watch 20រង្វាន់និងម៉ូតូ Yamaha Qubic 11រង្វាន់រង្វាន់ទី2លោកអ្នកនឹងទទួលបានប័ណ្ណប្រេងឥន្ធនៈតម្លៃរហូតដល់ $2,000 ដុល្លារភ្លាមៗពេលដែលលោកអ្នកទិញរថយន្តរួចរាល់ឡើងសម្រាប់កំពុងតែរង់ចាំលោកអ្នកញ៉ាំកាល់ស្យូមកបយាពីអំពុះរាល់ថ្ងៃព្រឹកនិងថ្ងៃត្រង់ជួយឲ្យឆ្អឹងកូនលូតល្អនិងការពារម្ដាយពីជំងឺបំរុងក្រឡាភ្លើងនិងកូនកាត់មិនគ្រប់ខែកាល់ស្យូមកបយាជួយកូនរបស់អ្នកលូតឆ្អឹងបានល្អនិងរឹងមាំដើម្បីអ្នកនិងកូនជាទីស្រឡាញ់ញ៉ាំពីអំពុះកាល់ស្យូមកបយារាល់ថ្ងៃសុខភាពល្អជីវិតរីករាយកាល់ស្យូមកបយាកម្មវិធីនេះឧបត្ថម្ភធំដោយបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងដូចគ្រូតើឲ្យកូនអ្នកកាន់តែច្រើនគ្រូសារីរីសុខភាពល្អញ៉ាំ Fresy ទាញយកកម្មវិធីសេវាធនាគារតាមទូរស័ព្ទដៃរបស់ធនាគារ Prince ឥឡូវនេះយូសកំដរអ្នករត់ពេលញ៉ាំអាហារសហការឧបត្ថម្ភដោយម៉ងអូតរឹងមាំស្មីសាងចង់កាន់តែរឹងមាំសាងសង់ដោយមោទនភាពភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតពីម៉ងអូតរឹងមាំស្មីសាងចង់កាន់តែរឹងមាំសាងសង់ដោយមោទនភាពជីយូបាជំនួយខួរក្បាលបង្កើនការចងចាំ Bigger We Care អ៊ីណាជួយបញ្ជានៅការវិវត្តទៅរកភាពចាស់និងទប់ស្កាត់នូវភាពជ្រីវជ្រីបាទអ្នកទស្សនារបស់យើងនៅក្នុងសប្តាហ៍នេះបាទគឺបាទកូនរបស់បងយុទ្ធរដ្ឋាមកទាំងអស់មាន4រូបប៉ុន្តែកូនមានតែម្នាក់ទេហ្នឹងហើយ3អ្នកទៀតមិនមែនទេអូយើងស្គាល់ហើយកូនបងស្រស់ហ្នឹងហើយចាឥឡូវយើងឲ្យតារាកិត្តិយសគាត់ទូទាយណោះហើយបងប្អូនចូលរួមទូទាយទាំងអស់គ្នាបាទពីព្រោះថា
ព័ត៌មានចោះថាកូនរបស់គាត់គឺរួមបាត់ចម្រៀងកូរ៉េបានល្អចាអរគុណចាអរប៉ុណ្ណាចាំយើងទស្សនានៅវគ្គចាឥឡូវយើងបង្ហាញវត្តមានរបស់អត្រាគេយូទូទីដូចតទៅចាសូមចាញ់បាទមេសួរអត់ខ្លាចតែដោយអតិថិជនខ្លាចតែកូនស្រេចម៉ាក់ម៉ាក់អីនឹងឯងបាយការអូលីឥឡូវខ្ញុំនឹងទុកពេល2នាទីឲ្យធ្វើការសួរតកាន់គាត់ឬក៏ឲ្យគាត់រួមក៏បានដែរហើយអាចផ្ទៀងមុខខណៈគាត់ចេះរួមហើយគាត់ជាកូនរបស់បងយុទ្ធរថាទៀតចាបាទអញ្ចឹងអឺមិនបាច់ឲ្យតែនរឈ្មោះចង្កាអាចស្គាល់ឈ្មោះលេខ1លេខ2លេខ3លេខ4អាចឲ្យគាត់អឺសួរមានន័យថាសួរតាមលេខរៀងហើយលេខរៀងគាត់ដើម្បីឲ្យគាត់ឆ្លើយណាលេខ1លេខ2លេខ3លេខ4ចាបើបងចង់សួរគាត់ឯងរៀងបាំងអ្នកគ្រូអ្នកគ្រូខំអឺតមកបងចង់សួរលើកណាអាចប្រាប់ចេញទៅលេខលេខហើយលេខបាទតោះពេល2នាទី1 2 3តោះចាប់ដើមសួរមានសួរតោះសុំមៃក្រូហ្វូនតិចមកត្រូវការសួរមកសុំសួរអូនទី1អូនតើណាយហងៃនៅណាអឺនៅបរិវត្តថ្មីប៉ុន្តែបរិវត្តថ្មីឈប់មក2អូជាងមុខហ្នឹងម៉ាក់ម៉ាក់លើមុខចឹងហៅមើលណាគេស្តៀងស្តៀងទៅណាគេអីតែដូចចង់ស្តៀងមុខឯងវិញអូនណាអូនទី2អូនទី2ពូសួរមួយអូនកូនទីម៉ែនបងប្អូនទី1ទី1ចាអូទី1ចាប់បាត់ដល់បងជីវ័នមានតែការអីសួរអត់មកទី1ធំអូនណៃអូនណៃឆ្លើយបងមួយម៉ាត់មួយម៉ាត់ណាតើ4នាក់ណាអូខេណាអឺអមម៉ាក់បងឯងឈ្មោះគេកុំអត់ឈ្មោះគេបងជីវ័នមានតែគេសួរចឹងឯងបងគេសួរចឹងចឹងគេឆ្លើយក្មេងឆ្លើយប្រាប់ម៉ែហ្នឹងឯងឈ្មោះគេកូនឈ្មោះធីវីម៉ាក់ឈ្មោះរចនាម៉ាក់ឈ្មោះរចនាម៉ាក់គេហាមអត់ឲ្យឆ្លើយអត់តន់ឆ្លើយបើតែឆ្លើយទៅខុសបាត់អូចូលម៉ាក់ម៉ាក់មកមើលសិនតោះឡើយសុំរំញ៉ាំដងតោះចាតោះតាមលេខ1ទៅមុនគេតោះភ្លេង1 2 3អេរកទៅម៉ាក់ម៉ាក់រកមកតោះអូនទី2ដាក់អូនទី3យ៉ាអេថុយម៉ែដាក់ទី4អេមានសំណួរមានសំណួរមានសំណួរទៀតទេជាបន្តអេបាទលោកគ្រូអ្នកគ្រូមានសំណួរអេចាសសួរអេខ្ញុំអាសួរសួរតើអូសួរមកឥឡូវអស់នាទីអីអឺមុននឹងធ្វើការជ្រើសរើសខ្ញុំប្រាប់កលឹះស្រួយផ្ទៀងមុខម៉ាក់ម៉ាក់មួយបើជារត់ទៅ4ណែតោះឥឡូវសេម៉ៅមុនគេយកលេខម៉ាន1 2 3 4យកលេខ4លេខ4ថាជាកូនបងយុទ្ធរថាហើយជារួមដែរគេបង្ហោះនៅលើ Facebook ហ្នឹងហ៎អត់បានឃើញនឹង Facebook ទេប៉ុន្តែប្រកាសហ្មងលេខ4ហ្នឹងទៀងមុខសិរៀងគាត់ហ៎មុខសិរៀងមុខដូចឪទៀតអាយ៉ាទៅទៀតយកមើលដល់ឪគេទៀតមើលមានចេញមកយុទ្ធរថាសិនអត់ទេហ្វេនណហ្វេនគាត់ទាំងពីរហ៎ជាប់ចេញមកដឹងហ្មងចាហ្វេនចេញមកដឹងនឹងហ្មងតោះពីដល់ដល់សែនគេទៀតតោះធីរ៉ា1 2 3សម្រាប់ខ្ញុំយកលេខ4ណែអរេអរេអាចយកលេខជាន់គេយកហើយគេយកហើយអូជាន់សោះ1 2 3ចឹងយកអូនលេខ3ហ្មងរៀងកាត់រៀងស្តីបងយកថារថាបន្តិច
ដល់មិនដាក់អូលេខ1នេះស្រៀងអ៊ីមេក្រុមមើលយូរទៅសងសាយអ៊ីមេក្រុមលុយបញ្ចូលមកមួយឯងតោះយូរ1 2យកលេខ1ទេ2បាទលេខបានលេខ2លេខ2ខនសូយកលេខរបស់សាទីសាលបងមើលថាលេខបានដែរចុះលេខ3លេខ3បាទគ្រូកុយអូខ្ញុំមកថាលេខ3ហើយបាទបាទឥឡូវយកជាន់ក៏បានព្រោះសាលបងណាទីសាលបងទីសាលបងហើយខ្ញុំយកលេខ1ចុះងលេខ1បាទយកលេខ3ឬទីសាលបងយកលេខ1អូយលោកគ្រូចិត្តអត់ទៀងសោះចាតោះអនុញ្ញាតស្មាបានកូនបើចាស្ញាប់អរគុណអរគុណអរគុណវាក្រោយគាត់នឹងបង្ហាញសមត្ថភាពរួមជាក្រុមហើយយើងនឹងលើនេះយូសកំដរអ្នករត់ពេលញ៉ាំអាហារបាទហើយនេះយើងប្រកាសលទ្ធផលថាតើក្នុងចំណោមបុរុសអ្នកណាដែលជាកូនរបស់បងយុធរដ្ឋាហើយចេះរំហើយគេបោះនៅលើ Facebook បាទបុរុសអ្នកគាត់ចេះរំដូចគ្នាប៉ុន្តែមានម្នាក់គឺជាកូនចាជាការប៉ុណ្ណាចង់ដឹងថាតារាគិតយុទាំងអស់ចាគាត់អ្នកណាគេដែលទូទីត្រូវចាំបាច់ក្ដ្រាក់ចាជាការប៉ុណ្ណាចង់ដឹងថាតារាគិតយុរុកណាដែលគាត់ទូទីត្រូវចាសុំជួយជាមួយនៅគាត់ដូចតែសុំជួយចាI'm not afraid to die.
모르게 힘이 들어가기도 했어. 높아버린 sky, 커져버린 heart, 때론 도망치게 해달라며기도 했어. 너의 상처는 나의 상처, 깨달았을 때 나 다짐했던 걸 네가 준 이 그릇에 나에게로 태양이 아닌 너에게로 Let me fly. All of my night, all of my night. ចាអឺបងតាបួននេះមានគ្រូម្ដង4ឬក៏គ្រូតែមួយចាពួកឃើញរៀងរំខុសៗគ្នាចាអត់តែមួយទេណោះចាអូលោកគ្រូគាត់ប្រៀបស្ដាយខុសៗគ្នាណោះចាលុយមិនឯងកូនចេះរំយូរនៅយូរតោះឥឡូវញៀបសួរស្វាគមន៍ពូអ៊ំមីងពូមីងទាំងអស់គ្នាមួយតោះ1 2 3ចាញៀបសួរអ៊ំពូមីងចាអូមកនេថាធម្មតាគ្រូពេលប្រាក់គឺចឹងហ្នឹងចាសំខាន់ជើងណាស្ងៀមសោះជើងចាជឿរំយូរនៅកូនយូរហើយយូរហើយតោះឥឡូវយើងធ្វើការតោះឥឡូវយើងការលទ្ធផលថាតើអ្នកណាគឺជាកូនរបស់បងយុធរថាហើយជារួមតោះចឹងសូមអូនឈាន20ជំហានអូនណាចាពេលបានលើឈ្មោះតោះណា20ជំហាន20ជំហានកុំឲ្យអូនធ្លាក់ឆាចាច្រឡំចាសូមជំហានមកនេះចាតោះតោះ1 2 3ហេចូលមិនកំមុកអត់ដូចម៉ាក់ចឹងមិនមកដូចម៉ាក់ចឹងកូនចូលម៉ៃមើលប្រាប់ឈ្មោះផងកូនអឺខ្ញុំឈ្មោះលីដូមកពេញកូនឈ្មោះពេញឈ្មោះពេញខ្ញុំរដ្ឋាណាលីដូហើយដេសាអត់ដូចម៉ាក់ដេសាដូចប៉ាអីណាស្ងៀមទៀតថៃចុះអត់ដូចប៉ាអត់ដូចម៉ាក់ដូចប៉ាណោះបាទចាតែស្រាញ់ប៉ាស្រាញ់ម៉ាក់បាទស្រាញ់ទាំងពីរចាពីរហ៎ហើយចុះពីរអ្នកនោះពីរអ្នក3អ្នកនោះអឺតែសនាមឈ្មោះតិចមើលឈ្មោះអីគេខ្លះប្រាប់ពូអ៊ំពូមីងយើងមើលឈ្មោះអីគេខ្លះខ្ញុំឈ្មោះយុធិតឌីហុងអូជាប្អូនបើបងណាប្អូនបើហាយុធិតឌីហុងខ្មួយអូខ្មួយច្រឡំចាខ្មួយខ្មួយអើយខ្ជូតបងខ្មួយថ្ងៃខ្ញុំកក់ទៅណាតាខ្មួយនិយាយមកគាត់និយាយលើគាត់ខ្ញុំឈ្មោះមករាដល់ទី3ទី4ចាស់ទី4អ្នកចាំខាងឯងអ្នកចាំខាងអូនមករាចាចាហើយជាក្មួយដែរក្មួយចដូនមួយចាចុះខាងអូនតោះខ្ញុំឈ្មោះយុធិតឡាស្កាយត្រូវជាហើយជាក្មួយមួយមួយបកកើតអូយក្មួយវាយសាសានេះនេះពុនធាអូនធាចាអរគុណចាអឺឥឡូវសួរប្អូនសួរលាដូឈ្មោះលាដូគាត់ណាលីដូចាសុំម៉ៃមួយមើលសុំម៉ៃតើគាត់អឺចេះហាត់ចេះរំហ្នឹងយូរនៅចេះយូរឯងតាំងពីបត់ចេញដំបងចេញដំបងបាត់ឯងពេលមុនដំបងទៅបត់ហ្នឹងហើយចេញដំបងអត់ទាន់ស្គាល់តបងខ្ញុំប្រាប់ទៅបាទខ្ញុំស្គាល់អូចាអ្នកណាគេអ្នកបរៀនដែររៀនខ្លួនឯងហើយមួយ3អ្នកអ្ហ4អ្នកទាំងអស់គ្នាចេះយើងចាប់ជាក្រុមហ្មងចាក្រុមឈ្មោះគេក្រុមឈ្មោះ Little Boy អាយ៉ា Tom Boy Little Boy Little Boy អូចាអត់មកមានអីនិយាយកាន់កូនអត់និយាយទៅមិញកុំថាឡើយបេក្ខជនគាត់
អ្នកខ្លះក៏ទេខុសបាទលោកពូកៃហើយមកគាត់ខុសដោយសារអីបាទក្មួយប្រែអាយសចិត្តណៃណាគាត់មុខរៀងសធៀងចាហើយស្កាយហ្នឹងហើយហើយម្នាក់ទូជាងគេអាវខ្មៅលេលឿងហ្នឹងគាត់ក៏សធៀងដែរបាទចាអញ្ចឹងគាត់គិតថាពីរនាក់ហ្នឹងហីហើយបើមុននោះគាត់ថាអត់មែនទេខ្ញុំគាត់ថាអត់មែនណាមែនអត់មែននេះដោយសារតែខ្ញុំធ្លាប់ឃើញមកប្រហោះហើយមកខ្ញុំស្គាល់ចាពូមកណោចាណាមួយគាត់ឥឡូវគាត់សដកខ្ពស់ហើយមកត្រីមកផ្លៃពីមុនណាគាត់តែអាយុ12 13ឆ្នាំហ្នឹងអូចាម៉ាក់ដែរវាយហីកូនម៉ាក់អត់ដែរវាយគ្រាន់បន្ទោសបន្ទោសមិនមែនបន្ទោសចេះអីអត់ទេម៉ាក់ដែរវាយទេបន្ទោសហើយប្រាប់ប៉ាសុទ្ធតាមក្រោយប៉ាតាឥឡូវអត់ដែរវាយមកពេលតូចបានគាត់វាយអូចាវាយខោមួយថ្ងៃជូនលុយពេលទៅរៀនម៉ាក់ជូនលុយមួយថ្ងៃហ្មង5,000ងាប់ហើយម៉ែអើកូនហាត់ពត់លុតដំអូពត់លុតដំណែមកឲ្យប៉ុណ្្នឹងឯងតែធម្មតាក្នុងកងកូនរាប់ម៉ឺនម៉ាក់ទុកឲ្យទៅឯងបងទៅឯងងឆ្លើយឯងសួរទៅតារាគេយករាជាបាទមីក្រូមានអីសួររកានបងប្អូនទេបាទចាអូច្បាស់ទេទៀតបងប្អូនស្នងតម្លៃបាទខ្ញុំឃើញចៅរួមអញ្ចឹងនឹកឃើញដល់ក្រុមដៃឆក់ចាឡើយពូខ្ញុំនឹកឃើញកូនកូនបងបាទបាទក្រុមដៃឆក់ដែរកូនកូនខ្ញុំគាត់កាន់នៅតូចតូចគាត់រួមអញ្ចឹងដល់ឃើញអញ្ចឹងគាត់ថាព្រោះតែអ្វីដែលគាត់ចូលចិត្តអញ្ចឹងគឺបំពេញបំណងមកគាត់ដល់ពេលគាត់ធំនឹងក្តីទៅមានគ្រួសារទៅគាត់បោះបង់អាជីពនឹងចោលហើយគាត់ថាអាជីពទីមួយគាត់ថាកុំឲ្យគាត់ដើរលេងម្ដងទេបាទចាព្រះលោកពូបាទនៅសិក្សានៅដែរកូនកុំបំភ្លេចអបានទេហ្នឹងហើយការសិក្សានៅដែរចាហើយក្រៅពីសិក្សាគឺលេងយើងលេងកីឡាទៅល្អចាលេងហ្គេមហ្មងចារួមហ្នឹងគឺយើងចារួមអីទៅអត់ទេមែនទេការក្រៅពីសិក្សាទៅយើងមានយើងរៀនទៅសិក្សារៀនតែគ្នាហ្នឹងអញនិយាយបានពីបើមិននេះទៅហាត់វាយបុកចាអត់ទេសំណួរទៀតទេបើអស់យើងបិទវគ្គទៅនៅបាទអើយជីវ័នស្ងាបៃណាបាទអត់មានទេផងចង់សួរបងជីវ័នអីអត់ហប់ទេបងឯងចាប់កម្មវិធីខ្យល់គូមកចាអរគុណចាលីដូកូនចាអរគុណបងប្អូនទាំងអស់គ្នាចាអនុញ្ញាតសម្រាប់បានចាចង់ចូលទៅទៅកូនចាចេះហ្នឹងមួយអាវលឿងហ៎ឡើងឈើតហ្មងរមហ៎បាទអរគុណបាទវគ្គក្រោយបាទយើងពីនៃអ្នកដែលទូទាយខុសក៏ជាមេក្រុមបាទអនុញ្ញាតសម្រាប់មួយផ្លែសិននេះបានមកពីវាខ្ចីណាគេបងខ្ចីពីលោកគ្រូនៅស្លាវចិត្តសិល្បៈអូចាលោឲ្យគាត់មើលកញ្ចក់រហូតលោនឹងក្រោយពីបងចាតើបងខ្ញុំថាផងធ្វើទូយកតើពេលទៅបងប្អូនគាត់រៀនស្លាវចិត្តសិល្បៈគាត់គាត់សែនអត់អីព្រោះបងថាតែនឹងបងចាញ់ហើយបងចាញ់តែនឹងចាញ់ទៅគាត់មិនដឹងបាទឲ្យដៃប៉ៅមិនប៉ៅបាទណាមួយពីរបីបងមានសង្ស័យម៉ែនេះអត់មានស្បត់ពូយត់ជាប់ឈើដល់គាត់ញឹមស្គាល់នឹង5អត់ទេហ្នឹងគាត់ស្គាល់ទ្រូទ្រូណក់ឃើញមុខ5បងឯងធ្លាប់យកសងសាតែលេងផ្ទះពូអ៊ំហើយនឹងមីណាក់ម្ដងឯងអត់អត់អត់ចាំអូយអត់ដល់ហូតមកបងឯងមានដៃធ្លាប់លួចស្រាញ់កូនសមាអត់អឺមានចិត្តតិចហេប្រដៃគេនេះតែគេនេះសុបួរតែឡូអត់សោះហ្មងអញកោតហើយចេះហ៊ានម៉ែគេនៅមុខឯងសតមកខ្ញុំសំដៃលើឆាមកសំដៃលើឆាហេកុំបន្លំអស់មកញ៉ៃញ៉ៃអងជីវ័នអូខេអេម៉ៃក្រូហ្វូនម៉ៃក្រូហ្វូន
សៃសៃផងសៃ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 សួរគេសៃខ្លួនឯងហ្មងលឹងអូខេឆ្លាស់វិញអឺពីបាយឆ្នែក៏អូខេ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 អឺវាបបាយជិះទៅបាទអូខេអឺមានសាសាផងសៃសួរដងឯងតើមកហើយហើយសួរគេឲ្យគេឆ្លៃម្ដងឯងតើគេថាឡើងស្អីអត់ទៅទួងសួរសៃផងសៃដល់ពេលលើសួរសួរអូខេអូខេស្អីគ្នានេះបងឯងចាំខ្ញុំបាយពេលដល់ឆ្លក់ដួលស្រឡាញ់ខ្ញុំអត់អត់ឡើងសោះមកអូធ្វើមកដល់ពីណាមកសួរនេះមិនចឹងទេអូខេអឺអស់មកសួរអត់ចូលនេះអស់មកអត់ទៅចូលចូលចូលដល់គ្រូដល់គ្រូនេះគ្រូវិញគ្រូនេះគ្រូសួរម្ដងអរញោមកោតបងជីវិតនៅហួរហើយញោមមើលទៅជីវិតគាត់បាក់រស់នៅហ្មងមកគាត់ថាជ័យហ្មងចាយ៉ាអញចង់គុយជិតតិចអេអេអេកោតទេឡាអីស្អីគេអញទៅចង់ប្រែកមិនបើអូយអើកូនម៉ែម៉ែមកអង្គុយទៅមានតិចទៅមានមិនទេបើទៅប៉ុណ្ណឹងឯងទៅមានខាងគៀបបើអូនម៉ែចោលមកអើទៅកូនឯងមួយពីរបីសង្ហើយមានកូនម៉ានពីរអង្គុយសំណួរសួរសួរគូប៉ុនម៉ានមួយអូទៀតអូនអញទៀតមកចង្អុលចំតែមុខថ្មិញដៃថ្មិញសមែនតែបាក់ចាញ់ទៀតធ្លាប់ក៏ហត់ជូរថ្មិញហើយធ្លាប់ងងក៏អត់ដល់ជូរថ្មិញគ្រូដៃម៉ានចេះសួរចឹងកើតអើសាច់ខ្វាក់ខ្លោចមានតែមួយព្រមមានសង្សារអត់ពីកមុំមានអូចង់មកមានមកនេះច្រើនងប់អាក់ហើយអាក់ហើយរត់ច្រើនដែរស្អីស្អាតម៉ែម៉ៅហើយតាពេលគូរីតាអរេម៉ែលែងលែងហ៊ានអញ្ចឹងអរេលើឯងលែងខូចឈើលែងមួយចាតោះអូខេច្រើនឥឡូវសម្រាប់ការឆ្លើយគឺបានបញ្ចប់ហើយចាឯងតបាទគឺប្រកួតហ្គេមវិញម្ដងបាទគឺមេក្រុមប្រកួតគ្នាយកអ្នកឈ្នះតែម្នាក់ទេគឺច្រៀងឲ្យអលុតទៀនតចាចាតោះឥឡូវការលេងហ្គេមយើងដើម្បីប្រកួតឈ្នះចាញ់ចង់នឹងថាលោកគ្រូអ្នកគ្រូមួយណាអ្នកឈ្នះចាសូមអញ្ជើញសូមជ័យទាំងពីរបាទលោកគ្រូអ្នកគ្រូបាទខលតំជួគ្នាខលតំជួគ្នាបាទគឺបច្ចៈបាទគឺច្រៀងឲ្យរលុតទៀនប៉ុន្តែនៅក្នុងមាត់គឺយើងបានដាក់នំនៅក្នុងមាត់មានស្រេចចាបាទឥឡូវទិញខ្លួនហើយទៅបាទសំដាប់មីក្រូហ្វូននិយាយទាំងពីរលោកគ្រូហើយទៅបាទមកអូឈប់យ៉ាហ្គេមនោះដូចយើងលេងអាទិត្យមុនតើអាទិត្យមុនយើងលេងអូបាទចេញយើងសុំដូរហ្គេមសុំដូរហ្គេមមីលោកគ្រូចាអ្នកណាដែលព្រិចឈ្នះមុនអ្នកនឹងឈ្នះចាព្រិចភ្នែកវិញចាតែសាហ្គេមនេះយើងលេងអាទិត្យមុនហើយចឹងយើងអត់ចង់ជាប់យើងសុំដូរហ្គេម
ឥឡូវទៅណាមើលមុខគ្នាណាប្រេតចាក់នំចេញហ៎ទៅគាត់ខំញុកអស់កន្លះម៉ោងដល់មកដូរហ្គេមចេញមិនមិនបាទហ្គេមធ្វើមើលមុខគ្នាអ្នកណាប្រេតអ្នកនឹងចាញ់តោះសូមមានបច្ចិតតិចដើម្បីស្រួលកាមេរ៉ាចាប់ពេលខ្ញុំរាប់1 2 3ចាំចាប់ដើរមើលមុខគ្នាប៉ុន្តែសូមហាមមើលមុខគ្នាដល់ដល់សូមដាក់ដៃឲ្យស្ងៀមហើយមុខរឺទឹកមុខឲ្យហើយហេហាមគឺតែឃើញគឺចាញ់ជួយមើលផងពួកម៉ែបងប្អូននៅខាងមុខមួយមើលមុខគ្នាមើលមុខគ្នាមើលមុខដល់អត់ឆ្នាំក្រតែភ្នែកលៀនខ្ញុំខ្ញុំសោះស្អាយគាត់មើលមុខគ្នាតិចក្អួតទៅវិញទៅមកមួយពីរបីអីអីតែងងមកឃើញមុខខ្ញុំភ្លេចអីភ្លេចអីអញនឹងភ្លេចអស់ចឹងចាញ់អបសាទើបាទបាទចាតាបាទតាបាទគេមិនតន់បានអីគាត់ព្រួយពីដល់តាអ្នកដែលចាញ់តោះសេរាមួយបងជីវ័នតោះហើយនៅបុកយតោះលាទស្សនកជនតំណាងក្រុមបាទអ្នកគ្រូឈ្នះនៅវគ្គក្រោយចាំប្រវ័នចាអរគុណតោះសំជើញតំណាងក្រុមលាហ្មងតោះសំណាងក្រុមអូយអត់បងធានាញ៉ៃលឿនកាត់ជើងហ្នឹងហើយលោកគ្រូនិយាយក្បាលណាលោកគ្រូនិយាយនិយាយកូននិយាយបាទសម្រាប់ខ្ញុំឥឡូវខ្ញុំចាញ់ហ្នឹងបងជីវ័ននិយាយក្បាលណាអញ្ចឹងអរគុណជាច្បាស់ហ្នឹងតែយកឈ្មោះឲ្យបងធានាញ៉ៃទេលោកគ្រូលោកគ្រូអរគុណណានេះដល់វគ្គបញ្ចប់ហើយមានពេលពេជ្រអ្វីទេមានឱកាសនៅភ្ជុំបិណ្ឌខាងមុខនេះបាទបាទដល់ការអានេះចាក់ពេលចូលឆាងខ្មែរហើយលោកគ្រូចាបាទបាទយើងថតទុកច្រើនចានិយាយថតទុកច្រើនអញ្ចឹងលើកមកខាងនេះនិយាយវិញតើលើកមកខាងនេះនិយាយវិញខាងនេះអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនលោកអ៊ំបងប្អូនដែលមានវត្តមាននៅក្នុងស្ទូឌីយោនៅតាមគេអាឋាននៅតាមកញ្ចក់ទូទួដែលបានគ្រប់គ្រងនៅកម្មវិធីពេញចិត្តឬអត់ខ្ញុំបាទអរគុណដល់សានីទូទួCTN My TV បានឡងចូលនិយាយវិញគេចាក់ My TV ឯង CTN បាទខ្ញុំបាទសូមអរគុណដល់បងប្អូនអ៊ំពូមីងទាំងអស់ដែលខំចំណាយពេលវេលាដ៏មានតម្លៃនោះនិយាយដែរទៅអាទិត្យនោះទៅចាំកាត់យកចូលមកវិញតអរគុណវិញបាទអរគុណលោកចាអរគុណចាបាទបាទអរគុណច្រើនមកវគ្គក្រោយបាទអ្នកឈ្នះនឹងចាប់រង្វាន់ពីកម្មវិធីពេញចិត្តឬអត់អញ្ញាសម្រាប់មួយ pleasant ជាការពិតណាស់ការខិតខំប្រឹងប្រែងរៀនសូត្រគឺជាកត្តាមួយដ៏សំខាន់ដែលធ្វើឲ្យខ្ញុំទទួលបានជោគជ័យដូចថ្ងៃនេះក៏អរគុណផងដែរដល់អសតជីលោកបាដែលជួយឲ្យខួរក្បាលខ្ញុំមានសុខភាពល្អអភិវឌ្ឍខួរក្បាលនិងភ្នែកសម្រាប់កុមារអាយុត្រឹម3ឆ្នាំយូសចម្រាញ់ពីវត្ថុធាតុដើមធម្មជាតិល្អបំផុតរសជាតិដើមឆ្ងាញ់ជាប់ចិត្តផ្ដល់គុណប្រយោជន៍ដល់ចំពោះសុខភាពយូសកំដរអ្នករាល់ពេលញ៉ាំអាហារយូសជម្រើសពិតពីធម្មជាតិអញនិយាយលោកឧបធម្មរត់ខ្ទេចមិនចាឧបធម្មក៏ឃើញលេងឧបធម្មហ្មងណាអញទៅអញទៅទេអើវានិយាយនេះសាហាវពេកតែមកមើលអ្នកគ្រូមុនជាស្រ័យបងប្អូនយល់ទេតោះតាំងពីមកចាប់មុនណាមកចាប់អ្នកមួយអ្នកមួយម្នាក់មួយបាក់លើចំហដូចថ្មីអ្ហ៎ស្អាតអ្ហ៎តោះនេះយើងមានធ្រើយមានអីចាប់ណាក៏បានដែរបានគ្រូចាប់មួយចាប់ដៃឆ្វេងដៃឆ្វេងហ្នឹងចំណាំថាស្អីគេបងអានឹងលៀបតែគឺចាប់ប៉ះហ្នឹងលៀបម៉ែលៀបមែនណាចាកោះម៉ែបើហ៊ានបោះដល់ខណៈគាត់កំពុងអូនសុំជ័យបោះរដ្ឋាមកតទៀតច្រេញមក
ចាសសូមអញ្ជើញមកយុស្រីយុថកថាទៅបើខ្លួនឯងទៅអរគុណដល់គ្នាបាន 50,000 រៀលបាន 10,000 រៀល 10,000 ហ្នឹងតែគ្រូថាច្រើនបើស្មោះពលានយ៉ាងណាក៏មិនសយដែរចាចាអូយចង់ចាប់មួយទៀតចាចាប់មួយទៀតបានតែអត់បានលុយម៉ែចាតោះបាទសូមអញ្ជើញលាទស្សនិកជនបានអ្នកគ្រូមុនហ្មងតោះចាអរគុណច្រើនចាដល់បងប្អូនទស្សនិកជនទាំងអស់តតែងគាំទ្រនៅកម្មវិធីនេះចាហើយអរគុណដល់បងប្អូនប្រុសប្អូនស្រីទាំងពីរភីកបភីកានីចាហើយដែលបានតែងតែអញ្ជើញរូបនាងខ្ញុំនិងសិល្បករសិល្បការនីទាំងថ្មីទាំងចាស់ចាសូមឲ្យកម្មវិធីនេះចាដំណើរការរហូតហើយមានបងប្អូនទាំងអស់គាំទ្ររហូតចាសូមអរគុណច្រើនសូមទទួលរងជូនពរអ្នកគ្រូសុខភាពល្អបាទអត់អីទេល្អលេងសើចអញ្ចឹងចាចាអរគុណចាតោះសំមៅអូនម៉ៅចានាងខ្ញុំក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ MyTV តែងតែអញ្ជើញនាងខ្ញុំមកលេងកម្មវិធីចាំឆ្នាំម្ដងក៏មានកិត្តិយសដែរនិយាយការទៅអញ្ជើញចូលមកលោកមុននេះអត់ទេយើងអរគុណសាំងពីឆ្នាំហើយម្ដងមើងយីយើងអត់អត់បញ្ហាវិលជុំវិលជុំយ៉ាងហើយណាគេរំលឹកថារំលឹកខួបមួយឆ្នាំម្ដងចាំចាអត់សុបាយមិនចាប់បាន 50,000 ទេអត់សុបាយ 50,000 ក៏លុយដែរលុយដោគ្នាមិនជឿហួចផ្លៃសាចាចាឲ្យក៏អរគុណយូមអរគុណមែនតើអរគុណមែនតើចាអរគុណមែនតើចាអរគុណបាទសុំជួយមែនតើបាទចាអរគុណចាអរគុណបាទតែក៏យកចាសុករជាមកស្រីយុធករថាតេងតេងតេងដាក់ភ្លេងទៀតណាបាទតើបងលាទូសិកជនតើបងចាលាទូនិកជនមិនចាំបន់ទេបងលាទូនិកជនអូលាចាចាអត់ចាំលុយបានគេបងចាខ្លោមកលាចាំទឹកក្លោបានចាអញ្ចឹងនាងខ្ញុំសូមគ្រប់លាបងប្អូនទាំងអស់ចាជាពិសេសអរគុណដល់ពួកគាត់ដែលខំចំណាយពេលវេលាសម្រាប់ទស្សនកម្មវិធីបានលុយមកចំណាយពេលហើយនឹងអរគុណជាផ្សេងដល់ពិធីកោចាអរគុណបងពីចាអពធីកោសំខាន់ការនេះអត់ទេពិធីកោទាំងអស់ចង់និយាយចឹងហ៎ចាបងចាចាអរគុណហើយអរគុណដល់ក្រុមភ្លេងហងចាក្រុមភ្លេងយ៉ាងល្អមកពីស្ពែរូងមកអូចាអូលេងស្ពែរូងសាហាវស្មានតែអ្នកពេញគ្រប់ក៏សតោក្រុមក៏សតោដៃតោអីចាចាតោបកោតោអីអរគុណដល់ Red Salon ដែលបានធ្វើសក់ផាត់មុខចាចានឹង take care តបយ៉ាងផាត់សក់ធ្វើមុខអរគុណបងដែលបានចូលរួមណាអរគុណដល់ MyTV ផងចាដែលបានផ្ដល់ជាកិត្តិយសរៀងរាល់កម្មវិធីចាហើយអរគុណបងដែលបានចូលរួមជូនពរឲ្យបងមានសុភមង្គលគ្រួសារជាពិសេសទូរជននៅតែគាំទ្របទជំនឿរបស់បងសំខាន់ជូនពរបងជូនពរលុយជូនពរបងសៃពេលបើហាងថ្មីថ្មីមានកម្មវិធី event កំពេញអូនពិធីកោពិធីការនេះឬក៏តារាចម្រៀងរបស់ណាចាអរគុណច្រើនខ្ញុំអត់ពេលស្ដាប់អរគុណបងឯដល់ចាបាទអរគុណបាទចុងក្រោយយើងមានបទចម្រៀងពីរបទពីបងយុធរថាចាពីកម្មវិធីសង្វាតទៅពេលទៅរងវិសងកឡៅដោយចេតនាផងដែរនៅពេលនេះសូមរីរីជាមួយនឹងបាត់បងយុធរថាដូចតទៅសំជិតបាត់ភ្នែកមិននិយាយសួរអ្វីក៏លែង
ាគ្រូបែតមាននីតិជាមកជំងឺតែមិនចង់ឃើញសង្សារអូនជាបែបនេះទេបងត្រូវតែរឹងមាំដើម្បីអូនណាស់ណែកុំធ្វើឲ្យអូនភ័យបានទេរីករាយជាមួយនឹងខ្ញុំនៅចម្រៀងមួយបទទៀតចាអរគុណស្នេហ៍បងប្រសើរចូលឌីហ្សាញសង